ក <Gsample?"> ្រ <starters> ុម <Rapidane> ហ <regard toaría> ៊ុន Fresh Start Energy មានបំណងស្វែងរកឱកាសវិនិយោគនៅកម្ពុជាលើការប្រើប្រាស់បច្ចេកវិទ្យាទំនើបក្នុងការគ្រប់គ្រងថាមពលអាកាសនីនារសៀលថ្ងៃទី2ខែមីនាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោក Mario Vecchio នាយកប្រតិបត្តិនឹងជាប្រធានក្រុមហ៊ុន Fresh Start Energy ចូលជួបសំដែងការគួរសមនិងពិភាក្សាការងារ ក្នុងឱកាសចូលរួមកិច្ចប្រជុំកំពូលពិសេស ASEAN-Australia នៅទីក្រុង Melbourne ប្រទេស Australia ក្នុងឱកាសនេះជំនួបលោកនាយកប្រដ្ឋប័នបានថ្លែងអំណរគុណចំពោះសម្ដេចធិបតីដែលបានឆ្លៀតពេលវេលាដ៏មមាញឹកអនុញ្ញាតឲ្យរូបលោកបានចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារ លោកនាយកប្រតិបត្តិបានគោរពជម្រាបជូនសម្តេចធិបតីអំពីវត្តមាននៃ activities របស់ក្រុមហ៊ុន Free Start Energy ដែលជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន Free Start ហើយកំពុងមានប្រតិបត្តិការនៅប្រទេសអូស្ត្រាលីនិងបណ្ដាប្រទេសមួយចំនួនដូចជាប្រទេសសិង្ហបុរីនិងប្រទេសថៃជាដើមដែលនៅក្នុងប្រទេសអូស្ត្រាលីក្រុមហ៊ុនរបស់លោកបានប្រើប្រាស់បច្ចេកវិទ្យាទំនើបក្នុងការគ្រប់គ្រងការប្រើប្រាស់ថាមពលអាកាសនីនៅតាមសាលារៀនមុនទី8និងស្ថានីយ៍ប្រេងអ៊ីនធឺណិតជាដើម លោកនយោបាយប្រតិបត្តិបានបន្ថែមទៀតថាក្រុមហ៊ុនអភិវឌ្ឍបច្ចេកវិទ្យាទំនើបទំនើបសម្រាប់ការប្រើប្រាស់ធាមពលអាកាសនីប្រកបដោយប្រសិទ្ធភាពគុណភាពនិងសន្សំសមចៃខ្ពស់លោកនយោបាយប្រតិបត្តិបានបង្ហាញបំណងវិនិយោគនៅកម្ពុជាដោយនាំយកបច្ចេកវិទ្យាទំនើបនេះទៅក្នុងការគ្រប់គ្រងការប្រើប្រាស់ធាមពលអាកាសនីជាការឆ្លើយតប សម្ដេចធិបតីបានសម្ដែងនូវការស្វាគមន៍នឹងរីករាយដែលបានជួបពិភាក្សាកាងារជាមួយលោកនាយកប្រតិបត្តិនឹងអក្្ញជំពោះក្រុមហ៊ុន Fresh Start Energy ដែលបានបង្ហាញពីបំណងក្នុងការមិនដាក់ទុនវិនិយោគនៅកម្ពុជាហើយសម្តេចធិបតីបានគូបញ្ជាក់ថាគោលបំណងរបស់កម្ពុជាគឺមិនត្រឹមតែពង្រឹងនិងពង្រីកតំណែងទំនងរាជារដ្ឋាភិបាលនិងរដ្ឋាភិបាលនឹងការតភ្ជាប់រវាងទំនងតំណងរវាងប្រជាជននិងប្រជាជនប៉ុណ្ណោះទេថែមទាំងមានបំណងផ្សារភ្ជាប់ទំនងតំណងរវាងវិស័យអឯកជននិងវិស័យអឯកជននៃប្រទេសទាំងពីរផងដែរ ចំពោះវិស័យធម្មពលសម្តេចធិបតីបានគូបញ្ជាក់ថាប្រទេសជាច្រើនទាំងក្នុងក្របខណ្ឌតំបន់និងពិភពលោកបានយកចិត្តទុកដាក់ខ្ពស់លើការធ្វើប ಪರಿ វត្តកម្មវិស័យធម្មពលហើយរាជរដ្ឋាភិបាលកម្ពុជាក៏កំពុងតែយកចិត្តទុកដាក់អភិវឌ្ឍលើវិស័យធម្មពលនេះដែរ pon time នេះសម្តេចធិបតីបានលើកទឹកចិត្តឲ្យក្រមហ៊ុនបំពេញទស្សនកិច្ចនៅកម្ពុជាដើម្បីពិនិត្យលັດធិបភិក្នុងការស្វែងរកឱកាសវិនិយោគនៅក្នុងព្រះរាជាណាចក្រកម្ពុជាដោយសហការជាមួយក្រមប្រឹក្សាអភិវឌ្ឍកម្ពុជានិងក្រសួងរៃនងធម្មពលដើម្បីស្ថាប័នទាំងពីរអាចជួយសម្របសម្រួលនិងគ្រប់គ្រងដល់ការរៀបចំនៅគម្រោងវិនិយោគរបស់ក្រមហ៊ុននៅកម្ពុជា